លើនេះសូមបង្ហាញជូននៅស្ថានភាពនៅសមរភូមិមួយក្រែនោះថាតើជាក់ស្ដែងស្ថានភាពវាយ៉ាងម៉េចណារដងបានជម្រាបតែត្រឹមពីព័ត៌មានទូទៅទៅលើជុំនយោបាយនិងសមិទ្ធផលខ្លះខ្លះលើនេះថ្ងៃនេះមានសេចក្តីសង្ខេបមួយដល់របស់វិទ្យាស្ថានសិក្សាអំពីសង្គ្រាមដែលមានអត្ថន័យល្អដែលខ្ញុំចង់ចែករំលែកបងប្អូនអរគ្នាគឺរបាយការណ៍នេះចេញត្រឹមថ្ងៃទី6ខែតុលាវេលាម៉ោង 10:45 ព្រឹកមិញអញ្ចឹងសង្គ្រាមសារសង្ខេបគឺមានតែចំណុចនេះមួយទៀតដែលចង់ឲ្យបងប្អូនបានដឹងបើតាមសេចក្តីរាយការណ៍របស់វិទ្យាស្ថានសិក្សាអំពីសង្គ្រាមគាត់ថាគឺកងកម្លាំងរបស់រុស្ស៊ីនឹងបើតាមសេចក្តីរាយការណ៍មកគឺបានបាត់បង់សម្ភារៈយោធានឹងដែលមានដូចជារថភ្លើងដែកបាទរថភ្លើងដែកហើយនឹងរថក្រោះបាទបាត់បង់រថភ្លើងដែកហើយនឹងរថក្រោះនឹងគឺស្មើនឹងយ៉ាងហោចណាស់គឺ5កងពលកន្លែងនឹងបញ្ជាក់ឲ្យច្បាស់តិចបាននេះថាគឺជាចំនួនរថក្រោះហើយនឹងរថភ្លើងដែកតែបាត់បង់ទេណាមិនមែនស្លាប់ទីហ៊ាន5កងពលទេចឹងនៅក្នុងមួយកងពលគេត្រូវមានរក្រោះប្រមាណរពៀដៃប្រមាណដល់ចឹងទៅគេយកចំនួនហ្នឹងមកគុណចែកទៅវិទៅវាស្មើនឹងបាត់បង់កម្លាំងសម្ភារៈហ្នឹងគឺអស់5កងពលឯណោះបាទហ្នឹងណាអាចលើហ្នឹងគេថា at least ហ្នឹងគឺបានយ៉ាងហោចណាស់គឺអស់ប្រហែលជាតម្លៃស្មើនឹង5កងពលក្នុងការដែលខិតខំវាយកតំបន់ពូក្រូមកពូក្រូចាប់តាំងតែពីប្រតិបត្តិការដែលវាយកបានទីក្រុងអាឌីវកានៅខែតុលាឆ្នាំ2023មកអញ្ចឹងបានន័យថាក្នុងរយៈពេលមួយឆ្នាំនេះដែលរុស្ស៊ីវាយកបានទីក្រុងអាឌីវកាហើយសម្លឹងទៅវាយកទីក្រុងពូក្រូនោះគឺនៅមិនទាន់ធ្លាក់ក្រោមដៃរុស្ស៊ីនៅឡើយណាកំពុងតែប្រយុទ្ធប្រជាប្រដ្ឋជំនះចាញ់ហើយគឺក្នុងរយៈពេលមួយឆ្នាំពីតុលា23ដល់តុលា24នេះគឺបានបាត់បង់សម្ភារៈដែលមានរថភ្លើងដែកនិងរថក្រោះនឹងស្មើនឹង5កងពលឯណោះអញ្ចឹងគឺការប្រយុទ្ធគ្នានឹងបានកើតឡើងខ្លាំងនៅក្នុងរដូវក្តៅកាលឆ្នាំ2024នេះនេះរបាយការណ៍របស់វិទ្យាស្ថានសិក្សាអំពីសង្គ្រាមនោះគឺគេផ្អែកទៅលើប្រភព Open Source H ណា H ដែលពីមុនគេហៅថា Twitter នោះដែលគេដាក់បង្ហោះចឹងទៅហើយគេយកមកគូនគូមើលទៅហើយគឺគេ track តាមដានមើលទៅឃើញថាចំនួនរដ្ឋពីដែកនឹងសម្ភារៈដែលរុស្ស៊ីបាត់បង់នៅក្នុងប្រទេសអ៊ុយក្រែនត្រឹមថ្ងៃទី4ខែតុលានេះគឺបានន័យថាមានច្រើនណាគឺបានន័យថាបាត់បង់រហូតដល់1830បាទរដ្ឋពីដែកនឹងរក្រនឹងគឺចំនួន1830គ្រឿងគឺនៅក្នុងការវិប្រយុទ្ធនេះគ្នានឹងតាំងពីខែតុលាថ្ងៃទី29ខែតុលាថ្ងៃទី9ខែតុលាឆ្នាំ2023ដែលកើតខំវិយោគរបស់ពូក្រូនោះហើយបើតាមការអះអាងទៅតាមប្រភពព័ត៌មានដែលអ្នកប្រើប្រាស់បណ្ដាញ X បានរាយការណ៍មកហ្នឹងគឺនៅក្នុងហ្នឹងគឺមានរថក្រោះប្រហែលជា539គ្រឿងអស់ច្រើនណាស់រថក្រោះ539គ្រឿងដែលតាមមើលទៅគឺប្រហែលជាក្នុងស្មើនឹង1កងពលកលាស់នៃកងរក្រោះអញ្ចឹងដូចជាយើងអាចដឹងហើយណា500គ្រឿងជាងហ្នឹងគឺបានន័យថាស្មើនឹងកងពលកលាស់អញ្ចឹងបានន័យថាមួយកងពលហ្នឹងប្រហែលជាខ្ទង់350គ្រឿងក្នុងមួយកងពលត្រូវមានរក្រោះប៉ុណ្ណឹងអញ្ចឹងណាបាទអញ្ចឹងគឺអស់រក្រោះ539គ្រឿងហើយនឹងរថភ្លើងដែករថយន្តសម្រាប់ប្រយុទ្ធរថភ្លើងដែកហ្នឹងគឺ1020គ្រឿងអញ្ចឹងសរុបទៅច្រើនណាស់ណាគឺស្មើនឹង4-5ណា4-5នៃកងពលខាងរក្រោះហ្នឹងអញ្ចឹងគឺអស់ច្រើនដែរណាហើយនៅក្នុងប្រតិបត្តិការវិលុកនៅតំបន់ប៉ូក្រូហ្នឹងគឺកងកម្លាំងអ៊ុយក្រែនបានបញ្ជាក់ថាពួកគេហ្នឹងក៏បានបំផ្លាញរថភ្លើងដែកនិងរក្រោះរបស់រុស្ស៊ីហ្នឹងគឺក្នុងអស់381ក្នុងចំណោមរថក្រោះចំនួន539ដែលបានលើកឡើងមកហ្នឹងអញ្ចឹងគឺរុស្ស៊ីចំណាយខ្លាំងនៅតំបន់ពូក្រូហ្នឹងទីក្រុងពូក្រូហ្នឹងគឺជាទីក្រុង
យុទ្ធសាស្ត្រមួយរបស់ខាងបអ៊ុយក្រែនវាស្តីនឹងអាឌីវការដែរទីនឹងអាឌីវការដែរអញ្ចឹងក្នុងរក្រោះដែលរុស្ស៊ីបាត់បង់539គ្រឿងហ្នឹងគឺនៅតំបន់ប៉ូក្រៅហ្នឹងគឺអស់381គ្រឿងហើយតំបន់អញ្ចឹងសមរភូមិដែលកំពុងតែប្រយុទ្ធខ្លាំងគឺនៅសមរភូមិខាងប៉ូក្រៅហើយនឹងកន្លែងហ្នឹងគឺក្នុងរដ្ឋពីដែកដែលចំនួន1020ហ្នឹងគឺ835គឺខូចនៅតំបន់ប៉ូក្រៅនោះដែរអញ្ចឹងបាននិយាយថារុស្ស៊ីដាក់កម្លាំងដូចសម្ោចអញ្ចឹងទាំងកម្លាំងមនុស្សកម្លាំងរកក្រោយហ្នឹងដើម្បីវាយកទីក្រុងតូចមួយប៉ូក្រៅហ្នឹងឲ្យបានពីព្រោះទីក្រុងហ្នឹងមិនដែលធ្លាក់ក្រោមការគ្រប់គ្រងរបស់រុស្ស៊ីទេទោះបីជាពួកផ្ដាច់ខ្លួនបានផ្ដាច់ខ្លួនតាំងពីឆ្នាំ2014ប៉ុន្តែកន្លែងហ្នឹងនៅក្រោមការគ្រប់គ្រងរបស់អ៊ុយក្រែនជារៀងរហូតអញ្ចឹងបាននិយាយថាបើយកបានទីក្រុងហ្នឹងវាជាមោទនភាពមួយសម្រាប់កងកម្លាំងរបស់រុស្ស៊ីហ្នឹងអញ្ចឹងឲ្យបានរុស្ស៊ីដាក់ទុនច្រើនមែនតើឃើញទេគាត់ណាគាត់ឆេះនៅប៉ុក្រៅហ្នឹងមួយគឺរត់ពីដៃ835គ្រឿងហើយនឹងរត់ក្រប381គ្រឿងច្រើនមែនតើណាបាទហ្នឹងតាមអ្នកប្រាប់ប្រាស់គឺតាមបណ្ដាញអ៊ិចហ្នឹងគឺបានរីកាអំពីការបាត់បង់នៅយានយន្តចល័តរបស់ទាហានជើងគោកហ្នឹងចំនួន26ហើយនឹងកំភ្លើងធំកំភ្លើងផ្លោងណា multi launch rocket system គឺកំភ្លើងផ្លោងប្រភេទច្រើនគ្រាប់របៀបដូចគេនៅខ្មែរយើងហៅថា BM ណា BM ឬក៏ BM 40កណ្ដុងអីចឹងទៅអាហ្នឹង multiple launch rocket systems ហ្នឹងគឺបាត់បង់អស់ចំនួន22គ្រឿងដែរផងដែរហើយនឹងកំភ្លើងផ្លោងដែលសណ្ដោងអស់ចំនួន11ដើមហើយនឹងមានរថយន្តបាទរថយន្តប្លង់ដាស់រថយន្តប្លង់ដាស់ហ្នឹងក៏អស់92គ្រឿងផងដែរអញ្ចឹងគឺការបាត់បង់នឹងច្រើននៅក្នុងរយៈពេល1ឆ្នាំដែលរុស្ស៊ីខិតខំព្យាយាមវាយកតំបន់ប៉ូក្រៅហ្នឹងបាទនេះគឺជាតួលេខដែលគេឲ្យលម្អិតតទៅទៀតខ្ញុំមិនចូលលម្អិតនោះទេគ្រាន់តែថាឥឡូវនឹងឲ្យមើលទីតាំងភូមិសាស្ត្រតើដល់ណាដល់ណាអញ្ចឹងណាឥឡូវនឹងមើលទំព័រ11នេះមកនេះប៉ូក្រៅណាប៉ូក្រៅនៅកន្លែងនេះប៉ូក្រៅអូសំទោសប៉ូក្រៅនេះប៉ូក្រៅប៉ូក្រៅនេះគេណាគេណាកន្លែងប៉ូក្រៅមិនតាន់មិនតាន់វីដេអូចូលដល់ទាំងឡាយទេក៏ប៉ុន្តែនេះគឺនៅតំបន់នៅតំបន់នេះទាំងឡាយទេនៅហ្នឹងខាងរុស្ស៊ីខាងអ៊ុយក្រែននៅទុបណាគឺខាងអ៊ុយក្រែនដកជំនឿប្រជាពលរដ្ឋប៉ុន្តែគាត់ថាបើពណ៌លឿងនេះបាននិយាយថារុស្ស៊ីក៏រុលទៅមុខអញ្ចឹងស្ទើរតែគ្រប់សមរភូមិទាំងអស់គឺរុស្ស៊ីរុលទៅមុខគ្រប់សមរភូមិទាំងអស់អ៊ុយក្រែនដកឥឡូវនេះអ៊ុយក្រែនដកថយហើយកាលពីលោកសេលិនស្គីមកអាមេរិកជួបលោកបៃដិនហ្នឹងគឺគាត់បានបង្ហាញអំពីគេថាផែនការដើម្បីយកជ័យជំនះរបស់អ៊ុយក្រែនហើយលោកប្រធានខាងអង្គការអូតង់លោកម៉ាក់រ៉ូតទៅជួបលោកសេលិនស្គីនៅក្នុងទីក្រុងគីវហ្នឹងក៏លោកសេលិនស្គីក៏បង្ហាញអំពីផែនការយកជ័យជំនះវិញដែរតើតើខាងសហរដ្ឋអាមេរិកអនុម័តយល់ព្រមតាមខាងអូតង់យល់ព្រមតាមឬយ៉ាងម៉េចបានន័យថានៅក្នុងផែនការយកជ័យជំនះហ្នឹងគឺក្នុងហ្នឹងគឺមានការអនុញ្ញាតឲ្យបាញ់កំភ្លើងផ្លោងដែលអាចបាញ់ទៅដល់គោលដៅយោធារបស់រុស្ស៊ីនៅក្នុងទឹកដីរបស់រុស្ស៊ីដូចជាតើខាងអូតង់ហើយនិងខាងសហរដ្ឋអាមេរិកអនុម័តឬក៏យ៉ាងម៉េចយើងមិនទាន់ដឹងទេមកដល់ពេលនេះណាបាទអញ្ចឹងបើសិនជានៅក្នុងស្ថានភាពបច្ចុប្បន្ននេះគឺអ៊ុយក្រែនត្រូវដកថយលោតរុស្ស៊ីចូលមកប៉ុន្តែរុស្ស៊ីទម្រាំបានម្ដុំនឹងគឺគ្នាចំណាយឲ្យច្រើនណាស់ដូចជាប៉ុកក្រៅគ្នាប៉ុកក្រៅនេះនៅកន្លែងនេះមិនទាន់នឹងយកបានផងអស់រត់ក្រោះរត់ពីដែកនឹងរាប់រយទៅហើយអញ្ចឹងហើយមុននេះតិចកាលលើកមុនប្រហែលថ្ងៃមុនខ្ញុំផ្សាយជូនតាម VOA ពីការដែលអ៊ុយក្រែនសម្រេចដកចេញពីទីក្រុង Volodya នេះ Volodya នោះទូចមួយនឹងនៅកន្លែងនោះប្រយុទ្ធគ្នាយូរហើយ Volodya នឹងស្មានថារុស្ស៊ីយកបានទីក្រុងនោះលើសល់តែអាគីខ្មោចអាគីទេឆ្កឹងអត់មានមនុស្សរស់នៅទេអញ្ចឹងអ៊ុយក្រែនក៏ថាដើម្បីទន្សំសម្ភារៈហើយនឹងកម្លាំងយោធាក៏ដកចេញពីកន្លែងហ្នឹងពីទីក្រុងនោះមួយដែរ Volodya នោះវាគ្មានលក្ខណៈយុទ្ធសាស្ត្រប្រមាណទេអត់ដូចនៅប៉ូក្រៅទេប៉ូក្រៅហ្នឹងគឺយុទ្ធសាស្ត្រជាត្រង់នៅប៉ូក្រៅហ្នឹងគឺផ្លូវបងប្អូនមើលនេះមុននេះណាគឺផ្លូវគាត់ខ្វែងនេះផ្លូវនេះក៏ចូលមកប៉ូក្រៅឃើញទេផ្លូវនេះក៏មកប៉ូក្រៅហើយវាទៅភ្ជាប់ទៅនេះបើកាលណាបាត់ប៉ូក្រៅហ្នឹងគឺ
អានោះវាដូចជាសរសៃឈាមសរសៃឈាមផ្លូវនោះសម្រាប់ទៅជួយតំបន់មីកូឡៃនៅកន្លែងនេះទៀតអញ្ចឹងទៅច្រើនអញ្ចឹងបើកណបាត់ពកក្រៅនោះគឺកន្លែងនេះខ្សែនេះដាច់កន្លែងនេះអាចនឹងដួលដោយអូតូម៉ាទិកដោយស្វ័យប្រវត្តិញ៉ាំពុយពួយតែដាច់ផ្លូវដាច់ស្បៀងហើយដាច់ក្របហើយទៅមិនរួចតើបើផ្លូវផុកផ្លយពីក្រៅនេះពិបាកដែរអញ្ចឹងណាអញ្ចឹងហើយបានរុស្ស៊ីសម្លឹងទីក្រុងពកក្រៅនោះគេហ្នឹងវាផ្លូវ1ផ្លូវ2ផ្លូវ3ផ្លូវ4ផ្លូវ5 6 7ខ្សែវាទឹះវាឆ្លងកាត់កន្លែងហើយមានផ្លូវរថភ្លើងទៀតផ្លូវរថភ្លើងនេះផ្លូវរថភ្លើងខ្សែរថភ្លើងទូទៅនេះផ្លូវរថភ្លើងទៀតអញ្ចឹងជាតំបន់មួយមានលក្ខណៈយុទ្ធសាស្ត្រអញ្ចឹងហើយបានជារុស្ស៊ីក៏តែអស់ប្រមាណអស់ទៅគឺត្រូវរយទីក្រុងឲ្យបានដើម្បីជាជោគជ័យមួយទៀតរបស់រុស្ស៊ីហ្នឹងហើយចែករំលែកបងប្អូនប៉ុណ្ណឹងហើយនឹងព័ត៌មានសរុបចុងក្រោយបន្តិចមុននឹងជម្រាបលាគឺខាងនេះមានអីជាសង្ខេបជូនបងប្អូនទៀត take away messageគឺខាងនេះបាទនេះឲ្យបងប្អូនមើលតិចចាននេះ take away message នេះគឺបានដឹងដែរថាគ្នានេះពេលថ្មីថ្មីនេះគឺខាងកងកម្លាំងរបស់រុស្ស៊ីបានរុលទៅមុខដែរនៅភាគខាងបាទ South East គឺភាគនិរតីណានៅបាទភាគអាគ្នេយ៍សំទោបានភាគអាគ្នេយ៍នៃទីក្រុងប៉ូក្រៅនឹងដែរអញ្ចឹងគឺរុស្ស៊ីរុលទៅមុខដែរក៏ប៉ុន្តែមិនទាន់ដល់ប៉ូក្រៅនឹងទេបាទអញ្ចឹងសូមជម្រាបតែប៉ុណ្្នឹងមានអ្វីថ្មីទៀតចាំចែករំលែកហើយអរគុណបងប្អូនដែលតែងតែតាមដានកម្មវិធីនេះចែករំលែកបន្តខ្លួននេះហើយនឹងសូមតាមដានកម្មវិធីសម្រាប់ព័ត៌មានរបស់ VOA មានផ្សាយរាល់ថ្ងៃមកក្នុងមួយសប្តាហ៍មានដល់ទៅ5ថ្ងៃឯណោះណាគឺព័ត៌មានថ្មីតនហេតុការតែម្ដងដែលខ្ញុំជាអ្នកជម្រាបជូនដោយផ្ទាល់មកខ្ញុំមិននៅបានមានសកម្មភាពគាត់ជំនួសអញ្ចឹងទៅបាទអរគុណបងប្អូនមកសូមជម្រាបលាតែប៉ុណ្្នេះសិន